អាឃីមនេះកូនគិតច្បាស់ហើយថាកូនចូលទៅក្នុងព្រៃវង្វេងដើម្បីយកវត្ថុបុរាណនោះ បាទម៉ែបើខ្ញុំមិនចូលទៅទេគ្រួសារយើងនៅតែក្រលំបាកអញ្ចឹងណាម៉ែ តែម៉ែឮគេនិយាយថាអ្នកដែលចូលទៅហើយមិនអាចចេញមកវិញបានទេ ម៉ែនេះវាគ្រាន់តែជាពាក្យចាំបារាមតែប៉ុណ្ណោះ អាឃីមទោះយើងមានស៊ីអត់ស៊ីកូនកុំទៅអីម៉ែខ្លាចកូនទៅហើយមិនមកវិញ ម៉ែកំភៃអីអាឃីមនេះជីវិតថ្លៃណាស់ហើយណាមួយខ្ញុំមិនទៅម្នាក់ឯងឯណាម៉ែខ្ញុំទៅជាមួយពួកហ្នឹងតើ តែម៉ែខ្លាចណាកូន មិនបាច់ខ្លាចទេម៉ែ អាខេម ម៉ែពួកហ្នឹងមកល្មមបើអញ្ចឹងខ្ញុំទៅសិនឯណាម៉ែ អាឃីម មិនបាច់ខ្លាចទេម៉ែបន្តិចទៀតគ្រួសារយើងនេះនឹងធូរធារដូចគេហើយខ្ញុំទៅឯម៉ែ យ៉ាងម៉េចអាខេមម៉ែអត់ឲ្យទៅមែន ម៉ែអញគាត់មិនចង់ឲ្យទៅនឹងណាព្រោះតែគាត់ខ្លាចទៅហើយមិនបានត្រឡប់មកវិញ អឺមនុស្សចាស់គាត់តែអញ្ចឹងឯងបើចឹងមក អឺ ម៉ែសង្ឃឹមថាកូនទៅហើយវិលមកវិញដោយមានសុវត្ថិភាពទៅចោះ អ្នកធីមកឆ្លោះស្អីនឹងផ្លូវហ្នឹងហ៎មើលតែមុខទៅដូចសោកសៅម្លេះអ្នកធី មានកាយអ្នកដាង ខ្ញុំអត់មានការអីទេខ្ញុំឃើញទឹកមុខអ្នកឯងក្រៀមក្រំទៅខ្ញុំចូលមកសួរហើយអ្នកឯងមានរឿងអីមែន អូគ្មានរឿងអីទេអ្នក អ្នកធីអ្នកឯងកុំលាក់បាំងខ្ញុំអីខ្ញុំដឹងថាអ្នកឯងនេះមានរឿងក្នុងចិត្ត បើអញ្ចឹងខ្ញុំទៅសិនហើយណា អ្នកធីខំលាក់បាំងស្មាតគេស៊ើបអត់ដឹងហ្នឹងណា ពួកក្មួយនេះពួកក្មួយចង់ទៅណាហ្នឹង អូពូគឺពួកខ្ញុំចង់ចូលទៅព្រៃខាងនោះ ថាម៉េចចូលទៅព្រៃខាងនោះណែក្មួយអាព្រៃខាងនោះមិនអាចចូលទៅបានទេណា អាម៉េចមិនអាចចូលទៅបានទេពូ ពួកឯងមានឆ្ងល់អត់អាម៉េចបានព្រៃនោះឈ្មោះថាព្រៃវង្វេង ខ្ញុំដឹងតែពូព្រោះព្រៃនោះមានវត្ថុបុរាណច្រើនទើបគេដាក់ឈ្មោះអញ្ចឹង បានហើយពួកឯងឆាប់ត្រឡប់ទៅផ្ទះវិញចោះ ពួកឯងមានសិទ្ធអីបណ្ដេញពួកខ្ញុំទៅវិញ ពូប្រាប់ពួកឯងឲ្យដឹងទៅចោះបើពួកឯងចូលទៅក្នុងព្រៃនោះហើយពួកឯងគ្មានឱកាសចេញមកវិញទេណា ពូមិនចង់ឲ្យពួកខ្ញុំចូលទៅយកវត្ថុបុរាណមែនទេទៅបានជាពូហាមឃាត់ពួកខ្ញុំរហូតអញ្ចឹង បានណាពេលនេះតោះប្រញាប់ ឈប់ មានកាយទៀតហើយពូសាំញ៉ាំច្រើនម្លេះ អាសាលមិនក៏ឯងនិយាយជាមួយមនុស្សចាស់អញ្ចឹង អើបើគាត់និយាយសាំញ៉ាំច្រើនដងពេកអញវាធុញ អា3នាក់យើងប្រាប់ពួកឯងក្នុងគោលបំណងល្អទេតែបើពួកឯងនៅតែទៅចេះចូលទៅពួកឯងគ្មានជីវិតចេញមកវិញទេណា ជីវិតខ្ញុំតាពូមិនជីវិតពួកឯងណាតោះពួកយើង ហើយស្ដាយណាស់មិនគួរណាវាយកជីវិតទៅបោះចោលក្នុងព្រៃវង្វេងសោះ ពួកឯងហ៊ានចូលមកដល់ក្នុងព្រៃនេះផងហ៎យើងនឹងចាប់ពួកឯងធ្វើជាចំណីរបស់យើងយើងខាងស៊ីមនុស្សជាច្រើនឆ្នាំហើយ អាសាលឯងមានលឺសំឡេងអីអត់ អញจะលឺផង តែអញលឺវិញលឺតែសំឡេងខ្លា មកពេលឯងខ្លាចពេកហ្នឹងហ៎បានវាលឺ អាសាលតែអញក៏លឺដែរអញមានអារម្មណ៍ថាចូលមកក្នុងព្រៃនេះដូចជាមិនសូវស្រួលនោះទេហើយចូលមកយូរហើយរត់តែវត្ថុបុរាណមួយក៏គ្មាន មកពីពួកយើងដើរមិនទាន់ដល់ហ្នឹងណាយើងលឺគេថានៅទីនេះសម្បូរវត្ថុបុរាណហ្នឹងណា បើអញ្ចឹងក៏មិនតន់ដំណើរទៅមុខទៀតទៅតែពួកយើងនេះត្រូវតែប្រយ័ត្នខ្លួនផងព្រោះអញមានអារម្មណ៍ថាដូចជាមានអ្វីមួយកំពុងតែសម្លឹងមើលពួកយើង ហឺ ថ្ងៃនេះហេងណាស់វើយបានមនុស្សស៊ីតតែ3ក្បាល អាឃីមនេះឯងចូលធ្វើអី អាពីរនាក់អញមានអារម្មណ៍ថានៅក្នុងដីនេះដូចជាមានអី ឬមួយក៏មានវត្ថុបុរាណ អញជីកមើលសិនណាអាពីរនាក់មានគីឡូ តាមការពិតពួកឯងមកយកវត្ថុបុរាណនៅទីនេះទេអី ក្រឡោះស្អីហ្នឹង បើចង់ដឹងបើកមើលទៅ អឺអាពីរនាក់កូចឆៃនឹងមានច្រើនណាស់តែប៉ុណ្ណេះយើងខ្លាចទៅជាអ្នកមានហើយ ប៉ាត់មែនហើយ ពួកយើងបានប៉ុណ្នេះហើយពួកយើងគួរតែត្រឡប់ទៅវិញទៅអី យើងប្រញាប់ទៅវិញធ្វើស្អីបើយើងនេះទៅបានមាសគុជតែប៉ុណ្្នឹងហ្នឹងបើយើងបន្តទៅមុខទៀតយើងនឹងអាចជួបវត្ថុបុរាណដែលមានតម្លៃជាងហ្នឹង អាសាលយើងកុំលុបលុនអីណាតែប៉ុណ្្នឹងទៅបានហើយព្រោះអញមានអារម្មណ៍ថាដូចជាមានអ្វីកំពុងតែតាមមើលយើងរហូត ដឹងមានស្អីទេអាមកពីឯងនេះគិតច្រើនហ្នឹង បើយើងធ្វើដំណើរទៅមុខទៀតមកកុំយកច្រើន អាសាលប្រយ័ត្ន អាឃីមស្អីគេហ្នឹង យើងក៏មិនដឹងដូចគ្នា អាពីរនាក់គុលរវល់ទៅប្រកែកគ្នាជួយអញផង ចង់ជួយផងហ៎ បាទសាទៅណាហើយ នឹងព្រាយនោះវាយកតបាត់ហើយតោះយើងទៅរកអាសាល លែងយើងលែងយើង អាប្អូនប្រុសយើងចាប់ឯងបានមកហើយក៏ថាយើងនេះលែងឯងដល់ងាយងាយអញ្ចឹងហ៎យើងនឹងស៊ីគ្នាឯងទាំងពីរ អើយកុំស៊ីគ្នាយើងអីបែកខ្លាំងមែនស៊ីយើងទៅ បើយើងស៊ីឯងបាត់យើងធ្វើម៉េចនឹងស៊ីគ្នាឯងទាំងពីរអ្នកបានទៅកុំភ័យអីណាយើងនឹងស៊ីពួកឯងទាំងបី ឃីមនោះអាសាឡ ឈប់បកកបើយើងចូលទៅទាំងបែបនេះច្បាស់ណាស់ពួកយើងនឹងជាប់អន្ទាក់វាជាមិនខាន បើយើងគិតធ្វើយ៉ាងម៉េចទៅ អញមានវិធី វិធីអីហ៎ អមណេះមក អាចឹងក៏បានអាសាលអញមកជួយឯងហើយ អាកុកឯងកុំចូលមកអីណានេះជាអន្ទាក់នាងព្រាយនោះទេ តាក់ស្អីអាបើអញខែឯងហ្នឹងនាងព្រាយ យើងស្មានតែពួកឯងខ្លាំងតាមក៏ពិតពួកឯង ពួកឯងល្បិចថោកទាបអញ្ចឹងក៏ពួកឯងយកមកប្រើកើតដែរ ពីងាប់ហើយតោះអាឃីមទៅជួយអាសាល អាតោះ អាឃីមពីដំបងអញស្មានតែអញងាប់នៅទីនេះហើយតា អាសាមិនកែនិយាយអញ្ចឹងពួកយើងមកទាំង3នាក់បើងាប់ក៏ត្រូវងាប់ទាំង3ដែរអាសាអាកុងពួកយើងបានមានហើយនឹងគុជប៉ុណ្ណឹងហើយអញគិតថាពួកយើងនេះគួរតែត្រឡប់ទៅវិញទៅហីព្រោះថានៅក្នុងព្រៃនេះដូចជាមិនស្រួលនោះទេ ប្រញាប់ទៅវិញទៅស្អីយ៉ាគោលបំណងយើងបើយកវត្ថុបុរាណយើងមិនទាន់បានវត្ថុបុរាណផងហ្នឹង យកវត្ថុបុរាណទៅអីអាបើពួកយើងនេះបានមាសប្រាក់អីហ្នឹងពួកយើងគួរតែត្រឡប់ទៅវិញទៅអី អាឃីមនេះឯងខ្លាចងាប់មែន អញមិនបានខ្លាចងាប់ទេតែពួកយើងនេះកុំលុបលន់ពេកអី ធ្វើជាមនុស្សលោភលន់បន្តិចទៅវាមានវើយ មែនហើយ តែយើងគិតថាមាសប្រាក់ប៉ុណ្នេះគ្រប់គ្រាន់សម្រាប់ពួកយើងឯងតោះពួកយើងទៅផ្ទះវិញ អញមិនទៅទេវើយលុះត្រាតែអញនេះបានវត្ថុបុរាណទៅអញនេះទៅវិញ អាឃីមបាយកំសាកទៅផ្ទះម្នាក់ឯងទៅ អាពីរអ្នកនេះនិយាយមិនចេះស្ដាប់គ្នាមែនណា ឈប់សិនពួកក្មេងៗ ឯងជាអ្នកណា មិនចាំបាច់ចង់ដឹងថាយើងជាអ្នកណានោះទេពួកឯងមកក្នុងព្រៃនេះមានគោលបំណងអ្វី មានគោលបំណងអីវាជារឿងរបស់យើងមិនមែនជារឿងរបស់ឯងនោះទេហើយឯងគឺជាអ្នកណាឆាប់ជៀសចេញទៅបើមិនចង់ស្លាប់ ពួកក្មេងៗឯងសំដីថ្លោះណាស់ណោះឯងមានដឹងទេថាព្រៃនេះគឺជាព្រៃអ្វី អញដឹងតើនេះជាព្រៃវង្វេង បើពួកឯងដឹងហើយនៅតែចូលមកទៀតពួកឯងមិនខ្លាចស្លាប់ទេ ស្លាប់អញ្ចឹងឯងពួកយើងទាំង3មិនដែលខ្លាចនោះទេ ពួកឯងក្លាហានណាស់ណោះពួកឯងឆាប់ត្រឡប់ទៅវិញទៅបើពួកឯងដើរចូលកាន់តែជ្រៅពួកឯងរាប់ផ្លូវត្រឡប់មកវិញមិនឃើញនោះទេ ឃើញមិនឃើញវាជារឿងរបស់ពួកយើងមកពីយើង ឈប់សិន វាស្អីទៀតហ៎គិតទៅហើយរឿងច្រើនមែន មិនក៏យើងនិយាយពួកឯងមិនចេះស្ដាប់សោះអញ្ចឹង ហេយ ងាប់ទៅ នេះឯងជាអ្នកណាបានមករារាំងផ្លូវយើង ពួកឯងចង់ដឹងថាយើងជាអ្នកណាមែនទេយើងជាអ្នកការពារវត្ថុបុរាណនៅក្នុងព្រៃនេះអញ្ចឹងហើយបានជាយើងនេះមិនឲ្យពួកឯងចូលទៅ អាឃីមអញ្ចឹងតើបានវានេះវារាំងយើងមិនឲ្យទៅមុខសម្រាប់វា អាសាលតែ តែអីចូលទៅ អើយ គីមអញតែវាបានអី អើងាប់ទៅ អើយ អើយអាសាលអាសាលអាមិនទេនឹង ហើយជាមិនរស់ទេ អាសាលអាសាលឯងធ្វើឲ្យគ្នារបស់យើងស្លាប់ងាប់ទៅឯង អាឃីមឯងយ៉ាងម៉េចឯហ្នឹង អាកុកវាខ្លាំងណាស់ពួកយើងមិនមែនជាដៃគូរបស់វាទេឯងចាប់រត់ទៅ យើងមិនរត់នោះទេបើត្រូវស្លាប់ត្រូវស្លាប់ទាំងបី អាកុក ពួកឯងស្មោះស្ម័គ្រណាស់ហើយ អាកុកឯងយើងបដូរជីវិតជាមួយឯងហើយអើយ នៅងើបមកបានទៀតងាប់ទៅឯង អើយ ហុយបាត់វាទៅណាហើយអ្នកណាហ៊ានជួយវា យើងមើលតែឯងជាមនុស្សល្អយើងជួយឯងបានតែប៉ុណ្្នឹងទេ ហើយអាឃីមចូលព្រៃយូរហើយមិនដឹងល្មិចល្មាហើយទេអាឃីម អាឃីមវាយ៉ាងម៉េចហើយកូន ម៉ែអាពីរអ្នកនោះវាងាប់អស់ហើយ ថាម៉េចវាងាប់អស់ហើយហើយមិនក្រែងរួចខ្លួនមកបាន រឿងនេះវាវែងឆ្ងាយណាស់ម៉ែ ម៉ែកូនមិនអញ្ចឹងម៉ែយកកន្លែងទៅពាត់